សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអូខេអញ្ចឹងនៅក្នុងវីដេអូនេះមិនមែនជាវីដេអូ review អំពីទូរស័ព្ទមិនមែនជាវីដេអូនិយាយអំពីទូរស័ព្ទអីទេបាទគឺខ្ញុំចង់ complain ចង់ត្អូញត្អែរពីបន្ទប់របស់ខ្ញុំបាទអញ្ចឹងពីមុនមកខ្ញុំថាបន្ទប់ខ្ញុំហ្នឹងគឺដោយសារតែវាអត់មានប្អួចបាទតែផ្ទះចាស់ណាបាទអញ្ចឹងកាលនោះនិយាយទៅខ្ញុំធ្លាប់ complain ថាសំឡេងវាខ្ទរបាទអញ្ចឹងឥឡូវហ្នឹងមកដល់កន្លែងថ្មីហើយនៅតែវាអត់ខ្ទរទេប៉ុន្តែក្តៅអូយក្តៅណាស់ណានិយាយទៅធ្វើបងប្អូនឃើញហើយខ្ញុំទើបមកផ្លែតមិនបានមួយនាទីផងហើយបើកដង្ហាលមកកប់បងប្អូនដង្ហាលមានខាងក្រោមណាហើយម៉ាស៊ីនធ្វើការនៅខាងនោះណាបាទកន្លែងខ្ញុំកាត់តវីដេអូអញ្ចឹងទៅហើយខ្ញុំមានប្អួយ2បាទខាងនេះប្អួយ1បាទហើយខាងនេះប្អួយ1ទៀតហើយអានេះបាំងសម្រាប់ជួយទប់ពន្លឺកុំឲ្យពន្លឺចូលខ្លាំងពេកបាទប្អួយខាងនេះប្អួយខាងនោះបាទអញ្ចឹងកញ្ចក់ច្រើនណាបាទអញ្ចឹងបន្ទប់តូចមួយទេប៉ុន្តែក្តៅមែនទែនបាទនៅពេញក្តៅឯងបងប្អូនខ្ញុំអត់ដឹងប៉ុន្មានអង្សាសេនេះប្រហែលជា37 38អីចឹងបាទអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើការមូនេះពីបន្ទប់នេះណាពីបន្ទប់នេះបាទនេះជាបន្ទប់តូចដែលខ្ញុំធ្វើការសប្តាហ៍ថ្ងៃបាទអញ្ចឹងសូមទោសសម្រាប់កន្លែងញញ៉ៃផងបងប្អូនណាបាទពួកខ្ញុំអត់ទាន់បានរៀបចំអញ្ចឹងពេលនេះខ្ញុំនឹងធ្វើការខ្ញុំនឹងធ្វើការរើកុំព្យូទ័ររើតុរើទូទាំងអស់ណាមកដាក់ខាងនេះវិញបាទអញ្ចឹងបន្ទប់នេះគឺវានៅខាងក្នុងនិយាយទៅកាលណាខ្ញុំមកដល់ក្នុងភ្លុកវាមានអារម្មណ៍ថាត្រជាក់ជាងខាងនោះណាបាទអញ្ចឹងខ្ញុំក៏សម្រេចចិត្តមូមកខាងនេះតែម្ដងទៅបាទហើយមាន aircon មួយដែរណាប៉ុន្តែខូចប្រកាសអត់កើតអូខេអញ្ចឹងនេះគឺជា monitor របស់ខ្ញុំចង់ចែករំលែកបន្តិចណាមើលរៀងចេះលុយហ៎មើលពីជាហៀងកោងស្អាតណាស់បាទខ្ញុំចូលចិត្តតែប៉ុន្មានអ្នកខ្លះក៏អត់ចូលចិត្តអញ្ចឹងដែរបាទបងប្អូនឃើញហើយ cable management អូលុយនេះ cable management ញញ៉ៃខ្សែហើយបាសខ្ញុំមានបាស2នេះណា speaker បាទទូថ្លៃណាបាទដូចជា$40ជាងប៉ុនសំឡេងឮល្អតោះណាបាទខាងនេះក៏អញ្ចឹងដែរនេះជាមេវាបាទអញ្ចឹង monitor នេះគឺខុស Samsung បងប្អូនបាទហើយខាងលើនេះមាន webcam អញ្ចឹងទៅអូខេអញ្ចឹងខ្ញុំបានរើកុំព្យូទ័រចេញហើយបាទនៅសល់តែសម្រាមបងប្អូនឃើញណាសម្រាមច្រើនបាទខ្ញុំនឹងធ្វើការបោសសម្អាតសម្រាមនេះបាទចេញអស់សិនបាទអញ្ចឹងហើយចាំយើងយកកៅអៅចូលក្នុងបាទតទៀតតាបាទអញ្ចឹងឥឡូវនេះខ្ញុំបានបោះសម្រាមហើយអស់ហើយបងប្អូនអាចមើលបានណាបាទអញ្ចឹងអត់មានអីទេបាទអញ្ចឹងគឺ clean តែម្ដងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅសល់តែអាកេស2នោះណាអូខេអ្នកទាំងអស់គ្នាបាទនេះគឺជាបន្ទប់ថ្មីរបស់ខ្ញុំមិនមែនបន្ទប់ថ្មីផ្ទះថ្មីអីទេគឺគ្រាន់ថាដូរពីបន្ទប់មួយមកបន្ទប់មួយតែប៉ុណ្ណោះបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំមានអារម្មណ៍ថារៀង comfortable បន្តិចវាអត់សូវក្តៅដូចបន្ទប់នៅខាងនោះណាបាទហើយវីដេអូនេះក៏ខ្ញុំធ្វើតពីការពីម្សិលមិញដែរព្រោះអីការពីម្សិលមិញនេះគឺខ្ញុំបានធ្វើការរុះរើអីវ៉ាន់មកបន្ទប់ខាងនេះណាបាទបងប្អូនឃើញហើយពីដំបូងមកមិញបាទអញ្ចឹង clip ខ្លះខ្ញុំកាត់ចេញចោលព្រោះអីខ្ញុំអត់ចង់ទុកវាដោយសារវាញញ៉ៃពេកខ្ញុំគិតថាវាអត់គេហៅថាវាអត់សមរម្យណាបាទអញ្ចឹងនេះគឺជាកន្លែងថ្មីដែលខ្ញុំធ្វើការថតវីដេអូដូចឥឡូវហ្នឹងហើយបងប្អូនឃើញហើយគឺខ្ញុំមានទុកនៅខាងមុខបាទពីមុនមកខ្ញុំមិនដែលមានទុកនៅខាងមុខអញ្ចឹងទេព្រោះអីឥឡូវនេះខ្ញុំចង់ដាក់ដៃនៅលើតុឲ្យវាមានលក្ខណៈប្រសើរជាងមានន័យថាមានលក្ខណៈ comfortable មានលក្ខណៈសង្ហាជាងមុនអញ្ចឹងណាបាទអញ្ចឹងមើលទៅវាតំណងដែរបាទបងប្អូនឃើញហើយគឺខ្ញុំធ្វើការកាត់តវីដេអូកាលពីម្សិលមិញហើយខ្ញុំនឹងធ្វើការដាក់វីដេអូនេះចូលនៅក្នុងតកចូលគ្នាតែម្ដងបាទអញ្ចឹងឆ្លៀតពេលនេះដែរគឺខ្ញុំធ្វើវីដេអូនេះចង់និយាយតជាមួយនឹងប្រធានបទទូរស័ព្ទមួយទៀតបាទគឺខ្ញុំគ្រាន់តែចង់និយាយខ្លីៗតែប៉ុណ្ណោះ
hạt ấy ban chiaក្រុមហ៊ុន Apple មិនដាក់សាងសង់ដែលមានបច្ចេកវិទ្យាសាកលឿននៅក្នុងទូរស័ព្ទរបស់គាត់បាទបងប្អូនដឹងណាជាក់ស្ដែងនៅលើ iPhone X XS XS Max ឯនេះបាទអញ្ចឹងទូរស័ព្ទ support បច្ចេកវិទ្យាសាកលឿន support fast charge ប៉ុន្តែគាត់អត់បានដាក់គេហៅថាឆ្នាំងសាកដែលអាចសាកទូរស័ព្ទនឹងលឿនបានទេបាទអញ្ចឹងហេតុផលទី1បាទគឺ Apple ចង់បង្កើនគេហៅថាចំណូលបាទចង់បង្កើនប្រាក់ចំណូលរបស់ខ្លួនបាទអញ្ចឹង Apple ឥឡូវនេះគឺជាក្រុមហ៊ុនដែលមានជាងគេបំផុតនៅលើពិភពលោកបាទទោះបីគាត់លក់ចាញ់ Huawei មែនប៉ុន្តែចំនួនទឹកប្រាក់របស់គាត់គឺច្រើនលើសលប់បាទគឺ $1 trillion company in the world ណាគឺគាត់មានលុយច្រើនជាងគេនៅក្នុងពិភពលោកក្នុងឆ្នាំ2018នេះណាបាទគឺគេហៅថា the first company hit trillion dollars លុយច្រើនមែនទែនច្រើនជាង Microsoft ច្រើនជាង Facebook ច្រើនជាង Google ទៀតបាទអញ្ចឹងឆ្នាំ2018នេះ Apple មានលុយច្រើនជាងគេបាទអញ្ចឹងហេតុផលទី1របស់គាត់ហ្នឹងគឺគាត់ចង់បង្កើនចំណូលនៃការលក់ទូរស័ព្ទរបស់គាត់នៃការលក់ accessory របស់គាត់ណាបាទអញ្ចឹងអាហ្នឹងគឺជាហេតុផលទី1បាទអញ្ចឹងហេតុផលទី2 wireless បងប្អូនឃើញហើយណានៅកន្លែងគេហៅថា live event របស់ Apple ណារបស់ក្រុមហ៊ុន Apple គាត់និយាយថា wireless គឺជា future ហ្នឹងឯងបាទជាអនាគតបាទអញ្ចឹងឃើញហើយណាទូរស័ព្ទរបស់គាត់ឥឡូវហ្នឹងគឺប្រើ wireless សឹងតែទាំងអស់មកទោះបីជាមួយកាសក៏ដោយក៏អត់មានរុនដតកាសដែរបាទអញ្ចឹងយើងធ្វើម៉េចប្រើកាសរបស់យើងហ្នឹងតាមរយៈ Bluetooth តាមរយៈ wireless ឯឡើងទៅបាទអញ្ចឹងទីទៀតហ្នឹងក៏គាត់ប្រហែលជាលុបរុនសាក់ទៀតហើយណាគាត់លុប lightning cable ទៀតហើយ lightning port បាទអញ្ចឹងគាត់លុបចោលអាហ្នឹងទៀតហើយខ្ញុំជឿ 100%គាត់នឹងលុបត្មងបាទអញ្ចឹងអត់មានរុនសាក់ទៀតទេបងប្អូនបាទអញ្ចឹងប្រហែលជាយើងធ្វើការសាក់ iPhone របស់យើងហ្នឹងនៅលើគេហៅថាអីគេនេះ wireless charge នេះបាទអញ្ចឹង Apple នឹងធ្វើការតម្លើងតម្លៃមួយទៀតបាទអញ្ចឹងគាត់លក់ឧបករណ៍សាក់ហ្នឹងទៀតណាគាត់លក់ឧបករណ៍ wireless charge ហ្នឹងទៀតអញ្ចឹងគាត់អត់ឲ្យ free ទេបាទអញ្ចឹងយើងអ្នក YouTuber ទាំងទ្រូងណាអញ្ចឹងគេឃើញចំណុចដែល Apple ធ្វើអញ្ចឹងអានេះគឺស៊ីលុយស្រូបលុយទាំងស្រុងតែម្ដងប៉ុន្តែយ៉ាងណាក៏ដោយក៏មនុស្សហ្នឹងភាគច្រើនលើសលប់គឺនៅតែស្រឡាញ់ផលិតផលរបស់ Apple អញ្ចឹងគឺគាត់នៅតែចង់បាននៅតែចង់ទិញនៅតែគ្រប់គ្រងណាគាត់អត់មានថាឈប់ទិញទូរស័ព្ទពីក្រុមហ៊ុន Apple ទេមានតែមនុស្សភាគច្រើន move ពី Android ទៅ Apple តែប៉ុណ្ណឹងបាទគឺអាហ្នឹងគឺខ្ញុំគិតថាតែទៀតហ្នឹងគាត់គឺដោយសារតែគាត់ពឹងផ្អែកទៅលើ wireless technology បាទអញ្ចឹងគោលដៅរបស់គាត់មានពីរបាទទី1គឺគាត់ដោយសារគាត់ចង់បង្កើនចំណូលអាហ្នឹងគឺទី1គោលបំណងធំរបស់គាត់មែនទែនបាទគាត់ចង់លក់របស់ឲ្យកាន់តែលុយច្រើនទៅបាទហើយទី2គឺគាត់ដោយសារតែគាត់មើលឃើញពីបច្ចេកវិទ្យានៅពេលអនាគតណាគឺគេហៅថា wireless technology ហ្នឹងឯងបាទអញ្ចឹងគាត់នឹងប្រើបច្ចេកវិទ្យាគេហៅថាសាកថ្មហ្នឹងតាមរយៈ wireless នេះពេលខាងមុខបាទអញ្ចឹងប្រហែលជា iPhone 11ឬក៏ iPhone 12ខាងមុខទៀតនេះលែងមានរុនសាកថ្មទៀតហើយបងប្អូនបាទគឺយើងសាកប្រើបច្ចេកវិទ្យាគេហៅថា wireless តែប៉ុណ្ណោះ wireless charge បាទនេះគឺជាវីដេអូដែលខ្ញុំចង់និយាយចុងក្រោយបាទអញ្ចឹងគឺខ្ញុំធ្វើការតភ្ជាប់គ្នាកុំឲ្យបងប្អូនគេហៅថាធុញទ្រាន់ពេកណាកុំឲ្យបងប្អូន boring ពេកបាទអញ្ចឹងនៅពេលនេះគិតជម្រាបលាអ្នកទាំងអស់គ្នាប៉ុណ្ណឹងសិនណាបងប្អូនបាយបាយជម្រាបលា